ាសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាថ្ងៃនេះផងដែរ Channel នាងខ្ញុំសូមនាំរំប្រិមិត្តទាំងអស់គ្នាមកតាមដាននៅព័ត៌មានកំសាន្តមួយចាក្រុមចំណងជើងថាកប់សេរី Blackpink ប្រកាសទម្លាក់បទថ្មី Kill This Love សម្រាប់ថត MV 4យប់4ថ្ងៃក្បាច់រួមបំបែកដោយគ្រូបង្វឹកលំដាប់ពិភពលោកចាទីបំផុតបំណងប្រាថ្នាដែលអ្នកគ្រប់គ្រងទូទាំងពិភពលោកខំទន្ទឹងរង់ចាំអរិយៈពេលជាច្រើនខែមកនេះបានខ្លាយជាការពិតហើយដោយការពិព្រឹកប្រលឹមថ្ងៃទី25ខែមីនានេះផលិតកម្ម YG Entertainment បានប្រកាសដំណឹងដល់គួរឲ្យអបអរបំផុតដោយក្រុមចម្រៀងនារីកំពុងមានកេរ្តិ៍ឈ្មោះល្បីល្បាញ Blackpink ចានឹងវិលមកវិញជាថ្មីជាមួយនឹង mini album ថ្មីរបស់ខ្លួនមានបទចម្រៀងចំណងជើងថា Kill This Love ដែលនឹងត្រៀមចេញជាផ្លូវការនៅថ្ងៃទី5ខែមេសាឆ្នាំ2019ឆាប់ឆាប់ខាងមុខនេះហើយចាវ័យដែលពិសេសជាងនេះទៅទៀតនោះសម្រាប់បទចម្រៀងថ្មី Kill This Love នេះផងដែរចាត្រូវបានខាងផលិតកម្ម YG Entertainment បានអះអាងថាបទនេះនឹងមានឥទ្ធិពលខ្លាំងជាងបទ Doo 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 ទ្វេដងទៅទៀតចាមិនតែប៉ុណ្ណោះចំពោះក្បាច់រាំនៃបទថ្មីនេះផងដែរត្រូវបានបំបែកនិងបង្ហាត់ដោយអ្នកបង្វឹកក្បាច់រាំលំដាប់ពិភពលោករហូតដល់ទៅ4អ្នកឯណោះចាបន្ថែមពីនេះទៅទៀតនោះបច្ចុប្បន្ននេះទាំងសមាជិកក្រុម Blackpink ទាំង4រូបក៏ដូចជាក្រុមការងាររាប់រយអ្នកកំពុងតែដុតដាយដុតជើងប្រឹងប្រែងបញ្ចប់ការថត MV បាត់ថ្មីមួយនេះទាំងថ្ងៃទាំងយប់មកទល់ពេលនេះគឺរយៈពេល4យប់4ថ្ងៃហើយពួកគេមិនទាន់បានសម្រាកឡើយចាប៉ុន្តែតួជាយ៉ាងណាខាងផលិតកម្មបានអះអាងយ៉ាងមុតមមថាបទចម្រៀងថ្មី Kill This Love នឹងធ្វើឲ្យកក្រើក K-pop ជាងបទផ្សេងទាំងអស់របស់ Blackpink ចាទាំងសាច់ភ្លេងនិងជាពិសេសគឺក្បាច់រាំនឹងកាន់តែរលាស់រស់រវើកតែម្ដង